លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនៅយប់ថ្ងៃពុធទី8ខែកក្កដាបានសម្ raí ចបង្ហោះនៃខេត្តបព័តសិក្សាថ្នាក់អនុបណ្ឌិតនិងថ្នាក់បណ្ឌិតពីក្រាយប្រទេសជាសាធារណៈតាមរយៈការស្នើសុំរបស់អ្នកកាសែតបរទេសមួយរូបការដាក់ផ្សព្វផ្សាយជាសាធារណៈនេះធ្វើឡើងនៅក្រោយពេលដែលលោកដេវីតវ៉ៃហោសអ្នកសាព័ត៌មានអន្តរជាតិមួយរូបបានសរសេរលិខិតចំហមួយច្បាប់ដាក់ជូនលោកហ៊ុនម៉ាណែតក្នុងការស្នើសុំចម្លងនៃខេត្តបព័តតាមរយៈបណ្ដាញសង្គម Telegram លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានគូបញ្ជា ไวฮอสថាលោកសូមអរគុណចំពោះការព្យាយាមស្វែងរកនេះខេបប័តបញ្ចប់ការសិក្សារបស់លោកបាទទោះបីជាលោកហ៊ុនម៉ាណែតមិនដឹងថាការស្នើសុំនោះធ្វើឡើងដោយគោបំណ្ងអ្វីឲ្យច្បាស់លាស់ការសម្ដែងបង្ហោះនេះខេបប័តជាសារសាធារណៈនេះគឺក្រ ாய் ទៅដែលលោកដេវីតវ៉ៃហោសអ្នកសាព័ត៌មានជំនឿចិត្តបារាំងបានអះអាងនៅក្នុងលិខិតចំហផ្សាយជូនអង្គភាពព័ត៌មាននាយករដ្ឋមន្ត្រីកម្ពុជាថាលោកមានការពិបាកក្នុងការទទួលបានការចម្លងនេះខេបប័តរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតដោយសាកលវិទ្យ បដិសੈតមិនបញ្ចេញនីតិខ័ណ្ឌប្បបត្តិនោះជាចរន្តដងនៅក្នុងសាឆ្លាចតបទៅកាន់លោកដេវីតវ៉ៃហោលោកហ៊ុនម៉ាណែតថាលោកពិតជាសោកស្ដាយនៅពេលដែលបានដឹងថាលោកមានការលំបាកក្នុងការស្នើសុំសិទ្ធិໃដងចម្លងនីតិខ័ណ្ឌប្បបត្តិថ្នាក់បណ្ឌិតនេះពីសាកលវិទ្យាល័យ Bristol តាមលោកនាយករដ្ឋមន្ត្រីគឺលោកមិនដឹងអំពីគោលការណ៍ឬបទបញ្ញត្តិរបស់សាកលវិទ្យាល័យពាក់ព័ន្ធទៅនឹងការគ្រប់គ្រងឬចែកច່າຍឯកសារស្រាវជ្រាវរបស់និស្សិតដូចជានីតិខ័ណ្ឌប្បបត្តិរបស់លោកនោះទេលោកហ៊ុនម៉ាណែតបានបញ្ជាក់ ឲ្យសកលជាឡៃព្រីស្តូលរក្សាតុនីខែបបតនេះជាការសម្ងាត់នោះឡើយបើតាមនយោបាយរដ្ឋមន្ត្រីកម្ពុជាគឺគ្មានហេតុផលណាមួយនៅក្នុងការរក្សានីខែបបតរបស់លោកជាការសម្ងាត់ដែរត្បិតនីខែបបតនេះជាលទ្ធផលដែលកើតចេញពីការសិក្សាស្រាវជ្រាវនិងការវិភាគជាច្រើនឆ្នាំរួមទាំងការពិគ្រោះយោបល់ជាប្រចាំជាមួយនឹងលោកសាស្ត្រាចារ្យចូណាថានថេមផលជាការកាត់សម្ងាត់បញ្ហានីខែបបតរបស់លោកនយោបាយរដ្ឋមន្ត្រីហ៊ុនម៉ាណែតត្រូវបានលើកមកពិភាក្សាវេជ្ជញាទៀមទាដាក់ប លោកហើយពីសំណាក់បណ្ដាអ្នកនយោបាយប្រឆាំងនិងអ្នកសាព័ត៌មានអន្តរជាតិជាដើមក្នុងនោះលោកសំនាងស៊ីដៃគូប្រឆាំងនយោបាយរបស់លោកអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនរອບឆ្នាំមកនេះក៏បានវាយប្រហារទៅលើការសរសើរនីក hets ប័ត្រថ្នាក់បណ្ឌិតរបស់លោកហ៊ុនម៉ាណែតផងដែរកាលពីថ្ងៃទី18ខែកញ្ញាកន្លងទៅលោកសំនាងស៊ីបានដាក់មន្ទិលសង្ស័យអំពីសញ្ញាបត្របណ្ឌិតដែលលោកហ៊ុនម៉ាណែតទទួលបានកាលពីឆ្នាំ2009ពីសាកលវិទ្យាល័យ Bristol ចក្រភពអង់គ្លេសថាប្រហែលជាលោកហ៊ុនម៉ាណែតបានជួល ជនបរទេសឲ្យសរសេនីខេបប័ត្រមួយដែលมันពាក់ព័ន្ធអ្វីនឹងប្រទេសកម្ពុជាករណីនេះលោកហ៊ុនម៉ាណែតឆ្លើយតបថានិខេបប័ត្របណ្ឌិតរបស់លោកมันអាចជាការបំលំបានទេនឹងថាលោកសោមលៀងស៊ីប្រហែលរៀនមកដល់ថ្នាក់បណ្ឌិតទើបมันយល់ពីការធ្វើនិខេបប័ត្រថ្នាក់បណ្ឌិតដូច្នេះគួរបញ្ជាក់ថានៅក្នុងនិខេបប័ត្ររបស់លោកហ៊ុនម៉ាណែតដែលបង្ខំជាសាធារណៈនោះបានសរសេរសម្រាប់ថ្នាក់អនុបណ្ឌិតថា is market assisted land reform and appropriate choice for Cambodia at the present time នៅក្នុងនយោបាយភាសាខ្មែរ ថាតើការធ្វើកម្ពស់កម្លាំងធំនៃដីធ្លីគឺជាជំរឿនដល់ល្អដែរជំរុញឲ្យមានទីផ្សារសមរម្យសម្រាប់កម្ពុជាបច្ចុប្បន្នដែរឬទេគណៈដែរនិក្ខេបអបតថ្នាក់បណ្ឌិតរបស់លោកពីសាកលវិទ្យាល័យ Bristol វិញបានសរសេរអំពី What Determines the Firm Size Distribution and Structural Integration Across Country Study ដែលប្រាជ្ញាភាសាខ្មែរថាករណីសិក្សាឆ្លងប្រទេសតាមកត្តាអវ័យខ្លះដែលកំណត់សមកលទំហំសក្ត្រឹងនិងការរៀបចំរចនាសម្ព័ន្ធ